ធ្វើពេញចិត្តដើម្បីបងធ្វើទីញអូនសិនជាមានដូចយើងឆ្កាកន្លែងស្អាតបងមនុស្សជួទៅហើយជួយទឹកដាក់មកមកខ្ញុំទៅតាក់តោដល់ស្បដល់ខាងនេះខាងមួយត្រឹកpower by ហើយយើងតាក់ទងតាមស្ថានភាពវិញ្ញាយវិញដាក់ក្នុងលីគេណាខ្ញុំនិយាយតាមធម្មជាតិអត់ទេយើងមកមានចុះខ្លាច់នេះទេអុយចាខ្លាច់ស្អីនោះអុយណោអូសាននេះបាទនេះជាទស្សនភាពទឹកធ្លាក់ទឹកអូមិនតែក្លែតអីទឹកអូធ្លាក់កម្ពស់320សង់ទីម៉ែត្រទឹកនេះធ្លាក់កម្រោះកម្ពស់ប្រហែលជា2តាក់បាទឹកជម្រៅ2តាក់អាប៊ីបែរទឹកអាប៊ីអ